ចុះបានទៅវាបរៀនកូនវាកាយចាំអូចលៃនឹងទុយមេវានេះនេះទុយមេវាដាច់ហើយដាច់ដើមប្រូទុយមេវានេះយ៉ាងនេះអូចាចូលហៀនចាស់ដល់ចាំចាំមកអង្គប៉ិនចាំតែបែបវាខែមកមានថ្នាំចាក់ដៅខំហ្នឹងមួយទៀតមកចាក់ដៅហ្នឹងកូនវាកូនវានឹងរស់ហើយកូនវាទូចទូចហ្នឹងកូនមានថើមទៀតបាទមានមីឈ្មោះមួយទៀតចឹងហ្នឹងទៅទៅចេញមកជ្រិចទៅទៅចេញមកទៅពួកអាប់កាច់កូននេះណាមួយទៀតចេះនោះមកកូននោះយោរឆៃមិនទៅបាទសួស្តីជួបខ្ញុំទៀតហើយបាទជាមួយនឹងប្រូបូរ៉ាបាទឥឡូវនេះពួកយើងបានមកបាញ់កដោនៅកំពង់ក្តីបាទតែនេះគឺវាស្រែសុទ្ធទេឆ្ងាយពីភូមិគេប្រហែលជាម៉ាន1គីឡូដីប្រូហើយជា3គីឡូដី3 4គីឡូដីដែរបាទដល់នេះឥឡូវបានកដោមួយបាទតែឥឡូវទៅទស្សនាវីដេអូកដោរបស់អ្នកគ្នាបាទកាមេរ៉ាខំនេះដាក់ប្រពន្ធនេះហាចាប់កាប់មកអត់កដៅខ្មាស់គេគេដាក់ដល់ហើយនេះកាប់មកលុយមានរូបបាយបាយដល់ហើយពុបបានបិទអើបិទអើបិទអើបងអូនសម្បត្តិវិញចាំមើលចាំវាយបាទហួយអូនជប់ណាជប់ទៅណាបាត់ផ្លែជោគនឹងក្បាលហើយ
ត់ដល់វិជិត្រអត់វិជិត្រទេណាអត់ផ្លែចូលខ្វល់ឡើយណាចលរបស់មជ្ឈមឯងរកចោបផោបាទឥឡូវនេះគឺអត់មានបានអីទេបាទកាប់បប3 4រុំនេះឥឡូវនេះគឺដេកលេងនឹងសំបើងសិនបាទអូខេអត់ដល់កោអើយដល់ពូកែកំពុងតែកាប់នឹងឯនោះឯងខ្ញុំនឹងកំពុងតែដេកទុយមែនទេមកបាយកាប់នេះទុយនេះកដោយកដោយមកយកបាយច្រើននេះនៅហើយច្រើនវានៅតែថ្ងៃនេះកុំឲ្យខ្មាស់គេអូសារផុននេះអត់ទៀតទេសារភៀមបាយតារាភៀមហ្នឹងអាចខ្ញុំកាប់អាហ៊ួយនេះមកនេះនេះទៅមកខ្វាយបាយវាមកបាទនេះគឺស្នាមកាប់ដីបាទកាប់ឡងលុបចូលវិញហ្នឹងបាទគឺមិនទាន់បានទេបាទឥឡូវមើលតែកាប់មុខស្ភ័យបងអោបងបាទបានបាននេះមកអើកែបើត្រីមត្រីមត្រីមម៉ែដេញចេញមកឆ្មាចាប់កាមេរ៉ាចាប់មកហើយអីទេប្រូអោនតិចមកចោលប្រូអោនចូលចោលមកប្រូចាប់មកនៅវិញម៉ែមិនពាត់វៃកណ្ដោមើលមើលមាននឹងពាត់ណាតែណាវាមកពូប្រេងមែនមកវិជ័យមកវារត់ហើយរមអើយឃើញបងប្រូឃើញហ៎អឺខំដៃពេកដោអេពេកដោអូយលេបៅអូយនេះណាអាឡោកោអេនេះអរជ័យកាយអរជ័យមកតែអញនេះដល់ម៉ែចេញមកគំនេះកូនបាក់ចាញ់ជ្រៀលនេះអត់ណាមកមកបោកទេម៉ែខ្ទេចអស់លេងពេងកូននេះបាទនេះកូនកូនវាទេបាទបើនេះកូនវាណាមិនហ្នឹងហ្នឹងហើយបាយលេខទៅលេងបាក់ចាំងជានីយកហើយហ្នឹងមកមិនទៅបងមិនបាយក្រងដីវាត្រូវណែថាយវាn
ៅរួមនៅទៅមួយបងបាទនៅអត់ហឹកគូនបាទរុងនេះមិនបានមួយបាទតែដើរមកមកទាន់នេះលើបិទរុងក្បាលបាទខ្វៃរុយបាត់បាត់ហើយទុកជឹកមកបងបាយអត់មានទេបងអើយទៅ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 មើលអ្នកកាប់មុខសិចស៊ីនេះកាប់ក្នុងក្រៅទៅបបមួយបៃអាចបាត់ya tú vienes ahí ¿qué pasa? ¿qué pasa? va, me de trim fai va មករុនមិញបើសិនមកកដោធំធំយឺមែនអត់កដោវាប្រភេទខុសគ្នាណាបាទម្នាក់វាយបានបាទអឺនោះនោះកូនវាទៀតមេកូនអាមិញកូនវាចេញមកដែរមេហ្នឹងវាកាយវាធំប្រឹងកាយកាយទៅណាចនិចទៅហើយបាទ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 អូលែបែកូនតាកូនមានកូនក្នុងហ្នឹងមែនមានកូនទេមានកូនមកចូលមកមេវាប៉ណ្ណានេះមាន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 មួយឈ្មោះមែនណាណែឡាបែឡែបែកែឡាបែសែវែកូនណែកូនណែកូនបាញ់កបាត់តើយកវិទ្យុប្លេប្រូកាមិកាចូលមកបោះចោលសិនបោះហ៊ានចាប់ច្រាប់នឹងតិចសោះចូលអានឹងចូលប
៉ននេះសេរីបងបងបងមុនយើងកាប់បានមុនដវងតែមិនឃើញមេវាអត់ឃើញតកូនមានណាជួយបានទៅវាបរិញ្ញកូនវាកាយចាល់អូចលៃអង្គទុយមេវានេះនេះទុយមេវាដាច់ហើយដាច់ដើមប្រូទុយមេវានេះយ៉ាងនេះទុយចាជួយហិតចាប់ដល់ចាប់មកអង្គបិទចាប់តែប៉ែវវាខំមានធំចាក់ដៅខំហ្នឹងមួយទៀតមកចាក់ឡើងកូនវាកូនវានឹងរួចកូនវាទូចទូចយីនោះកូនមានធំទៀតបាទមានមានឈ្មោះមួយទៀតចឹងហ្នឹងទៅអូចាំយើងជ្រិចទៅទៅចាញ់អត់ទៅពួកអាប់កាច់កូននេះណាមួយទៀតចានេះនោះមកកូននោះយោបោះទៅឆៃមកទៅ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 ឲ្យផាំងណាអោះចេញដល់ព្រោះជិះស្ដាប់សាមនុស្សចាក់ហើយដល់ណាគាត់នេះមានផ្លូវណាបុតចិត្តបាត់ណាអត់មានផ្លូវគេកាយវិទ្យាទៅហើយបាទដើរអស់ហើយជា2គីឡូដីហើយបាទឡើងមើលទៅឃើញថាស្មៅសុទ្ធតែម្ដងបាទ5 6ក្បាលបាទកណ្ដោវាអត់ទាំងសើមានធំបាទអ្នកកាប់លង្ហត់ហើយចំណែកខ្ញុំវិញដើរក៏ហត់ដែរបាទអាប់អាប់ពីឯកានេះទៅអូនេះនេះនេះໄທ ຕຽງມັນບໍ່ໄດ້ຊິເລີຍສອນວ່າວ່າປູ້ລາວມັນປາຍມັນແມ່ນເນາະໂຕຍທົມໄດ້ຈ້າແລ້ວຄຸນໂຈຈ້າຫນຸລີຈຸລີຈຸສົດຕາໂຈຄຸນໂອມມັນກັບໄປຈຸບັດຈຸລີຈຸສົດຈຸໄດ້ກະດາວນີ້ໂຄນປັດໄດ້ຈ້າບາລະນີ້ຄືເຈິງຈັ່ງຈໍານານຕຶວິນຫັ້ນບາບັນອອກកាប់ក្តៅបានតច្រើនពេកបាទបានឡើងមួយអរគុណដែលបានមើលហើយកុំភ្លេចជួយ like ជួយ subscribe ជួយ comment មកចង់ឃើញវីដេអូថ្មីថ្មីដូចជាបាញ់ក្តៅបាញ់អីដូចជាបងស្រីបងអីហ្នឹងលក្ខណៈធម្មជាតិធម្មជាតិហ៎បាទអរគុណបាយបាយ